តាអ្នកកំពុងតែព្យាយាមសម្រកទម្ងន់មែនទេដូច្នេះយកល្អគួរតែកាត់បន្ថយការញ៉ាំគ្រឿងស្រវឹងជាពិសេសស្រាបៀរតែម្ដង តាមរយៈវីដេអូមួយនេះខ្ញុំនឹងបង្ហាញអំពីមូលហេតុ4យ៉ាងដែលគ្រប់គ្រងថាហេតុអ្វីបានជាអ្នកញ៉ាំគ្រឿងស្រវឹងជាពិសេសស្រាបៀរតែងតែធ្វើឲ្យអ្នកធាត់ជាពិសេស1បន្ថយការរំលាយជាតិខ្លាញ់ពីក្នុងខ្លួននៅពេលដែលយើងញ៉ាំស្រាបៀររាងកាយនឹងផ្ដោតសំខាន់ទៅលើការរំលាយគ្រឿងស្រវឹងទាំងអស់នោះដំបូងគេនេះមានន័យថា ការរំលាយជីវជាតិឬអាហារធំៗផ្សេងទៀតនឹងមានការបន្ថយល្បឿនដោយរួមទាំងជាតិខ្លាញ់ផងដែរហើយដូច្នេះហើយវានឹងចេញលទ្ធផលជាការធាត់អញ្ចឹងស្រាបៀរក៏អាចធ្វើឲ្យខ្លាញ់ខូចកាន់តែខ្លាំងដែលជាហេតុនាំឲ្យខ្លាញ់មិនអាចរំលាយបានច្រើន 2 បង្កើនសម្ពាធអុកស៊ីតកម្មស្រាបៀរគឺជាជាតិពុលមួយប្រភេទដែលអាចបំផ្លាញកោសិការបស់មនុស្សយើងបានតាមរយៈការដាក់សម្ពាធអុកស៊ីតកម្មរឿងនេះក៏អាចបណ្ដាលឲ្យមានឥទ្ធិពលទៅលើការរលាកមួយប្រភេទ ដែលមានជាប់ទាក់ទងទៅនឹងការធ្វើឲ្យមនុស្សធាត់កាន់តែខ្លាំងថែមទៀតផងសម្ពាធអុកស៊ីតកម្មក៏អាចបណ្ដាលឲ្យកើតជាជំងឺទឹកនោមផ្អែមនិងជំងឺបេះដូងទៀតផង 3 ធ្វើឲ្យអ្នកញ៉ាំកាន់តែច្រើនស្រាបៀរនឹងកាត់បន្ថយសមត្ថភាពរបស់រាងកាយក្នុងការគ្រប់គ្រងចំណង់អាហារវាក៏ជួយឲ្យមានការញ៉ាំអាហារកាន់តែច្រើនជាងអ្វីដែលរាងកាយត្រូវការផងដែរ 4 ទម្លាប់នៃរបៀបរស់នៅការតែអាក្រក់ការញ៉ាំស្រាបៀរច្រើនពេកក៏អាចធ្វើឲ្យទម្លាប់នៃការញ៉ាំអាហារកាន់តែអាក្រក់ជាងមុននេះមានន័យថាអ្នកទំនងជាមិនសូវញ៉ាំបន្លែនិងផ្លែឈើច្រើននោះទេសរុបសេចក្តីមកការញ៉ាំគ្រឿងស្រវឹងនឹងអាចរំខានដល់ការគេងនិងកាត់បន្ថយការបញ្ចេញអរម៉ូនលូតលាស់ការណាគេងមិនបានគ្រប់គ្រាន់ វាពិតជាងាយធ្វើឲ្យអ្នកធាត់ខ្លាំងណាស់ទោះបីជាយ៉ាងណាក៏ដោយបើសិនជាអ្នកមានសុខភាពល្អហើយការញ៉ាំគ្រឿងស្រវឹងម្ដងម្កាលពិតជាមិនមានអ្វីទាស់ខុសនោះទេថែមទាំងមិនធ្វើឲ្យអ្នកឡើងទម្ងន់ទៀតផង